នេះថ្នាក់ដឹកនាំសាលារៀនសវណ្ណភូមិ15រូបដែលដឹកនាំដោយលោកអុកញ៉ាជាចលាយព្រមទាំងនឹងលោកជំទាវជាងទៅធ្វើទស្សនកិច្ចសិក្សានៅប្រទេសថៃរយៈពេល5ថ្ងៃហើយគោលបំណងដែលយើងទៅនេះគឺយើងមានគោលបំណង 2 សំខាន់ទី1គឺយើងទៅទស្សនកិច្ចនៅតាមសាលានិងសកលវិទ្យាល័យចំនួន 6នៅឈៀងម៉ៃយើងមាន 3នៅបាងកកយើងមាន 3នឹងគោលបំណងទី 1គោលបំណងទី 2គឺយើងចុះអនុសញ្ញាយោគយល់គ្នា រវាងសាលារៀនសវណ្ណភូមិនៅស្រុកខ្មែរយើងជាមួយនឹងសកលវិទ្យាល័យនៅប្រទេសថៃគឺជាមួយនឹងសាលា The Prince Royal College គឺយើងធ្វើការចុះអនុសញ្ញាយោគយល់គ្នារវាងខាងយើងជាមួយនឹងខាង The Prince Royal College នៅឈៀងម៉ៃនៅប្រទេសថៃហើយនៅក្នុងការចុះអនុសញ្ញាយោគយល់គ្នានេះគឺយើងផ្ដោតសំខាន់ទៅលើចំណុច 3 សំខាន់ទី 1គឺយើងចែករំលែកនៅធនធានឯកសារអប់រំទាំងអស់ ដែលខាងយើងមានក៏ដូចជាខាងគាត់មានយើងចែកគ្នាយើងแชร์គ្នាទី2គឺយើងបង្កើតនៅយន្តការក្នុងការផ្ដោះប្ដូរក្នុងការផ្លាស់ប្ដូរគ្រូជាមួយនឹងអ្នកដឹកនាំរបស់យើងគ្រូយើងអាចទៅសិក្សាពីខាងគាត់គ្រូគាត់អាចសិក្សាមកខាងយើងវិញទៅស្វែងយល់ពីបច្ចេកទេសនៅក្នុងការបង្រៀនក៏ដូចជាការទៅសិក្សាពីរបៀបក្នុងការគ្រប់គ្រងការងារអប់រំហើយទី3គឺយើងបង្កើតនៅយន្តការពិសេសមួយសម្រាប់ តាក់ទងជាមួយនឹងការងារសិស្សមានថាយើងបង្កើតយន្តការដើម្បីឲ្យសិស្សគាត់បង្កើតការងារជាក្រុមដូចជាការបោះជំរំដែលបង្កើតឡើងដោយសិស្សហើយការដែលយើងរៀបចំសកម្មភាពជាក្រុមមួយចំនួនដែលសិស្សយើងចាំបាច់គួរតែចេះពីរបៀបទាំងអស់ដែរអញ្ចឹងការដែលយើងចុះទៅធ្វើទស្សនកិច្ចនៅប្រទេសថៃរយៈពេល5ថ្ងៃនេះគឺគោលបំណងសំខាន់របស់យើងគឺទៅមើលរបៀបនៅក្នុងការគេដឹកនាំសាលានៅថៃដែលយើងគិតថានៅក្នុងបរិបទ ស្មារតីកម្មសិទ្ធិកិច្ចអាស៊ានការងារអប់រំគឺចាំបាច់ត្រូវតែអភិវឌ្ឍទៅមុខអញ្ចឹងខាងក្រុមការងារថ្នាក់ដឹកនាំទាំងអស់យើងត្រូវសិក្សាស្វែងយល់ពីគេលើសពីនឹងគឺយើងមានការចុះអនុសញ្ញាយោគយល់គ្នារវាងសាលារៀនសវណ្ណភូមិជាមួយនឹង The Prince Royal College នៅប្រទេសថៃហ្នឹងហើយគោលដៅដែលយើងចុះហ្នឹងគឺយើងមានចំណុចសំខាន់៣ហ្នឹងគោលដៅជារួមគឺយើងចង់ធ្វើយ៉ាងណាឲ្យសិស្សយើងគ្រូយើងគាត់មានឱកាសនៅក្នុងការសិក្សាស្វែងយល់បន្ថែម ដែលប្រទេសទាំងអស់នៅក្នុងអាស៊ានកំពុងតែចាប់អារម្មណ៍ទៅលើការងារអប់រំហ្នឹងក្នុងនោះមានកម្ពុជាមួយដែរដែលរដ្ឋាភិបាលក៏ដូចជាក្រសួងអប់រំបាននិងកំពុងយកចិត្តទុកដាក់នៅក្នុងការពង្រឹងគុណភាពដើម្បីឲ្យឆ្លើយតបទៅនឹងតម្រូវការរបស់នៅពេលដែលយើងចូលអាស៊ានហ្នឹងជាការពិតថ្នាក់ដឹកនាំនៅសវណ្ណភូមិភាគច្រើនថ្មីៗគឺយើងបានចុះទៅទស្សនកិច្ចនៅសាលាមួយចំនួននៅក្នុងប្រទេសក្នុងអាស៊ានរបស់យើងដែរយើងដូចជាយើងមាន
ក្នុងតំបន់របស់យើងផងក៏ដូចជាលើកលើឆាអន្តរជាតិទាំងឯងមកពិសេសមួយទៀតសវណ្ណភូមិបានក្នុងកំពង់សិក្សាទៅលើគម្រោងមួយសំខាន់គឺយើងចង់បង្កើតចង់អភិវឌ្ឍកម្មវិធីរបស់យើងទៅយើងកម្មវិធីមួយទៀតដែលយើងប្រើប្រាស់ភាសាអង់គ្លេសសុទ្ធនៅប្រទេសថៃនៅ The Printed Curriculum ហ្នឹងគេប្រើពាក្យ Integrated Program អញ្ចឹងយើងចង់ទៅសិក្សាស្វែងយល់ហើយនឹងចង់ Consider យើងចង់ពិចារណាថាយើងអាចយកមក Apply ឡើងយើងបានអត់